អាចជាដំបងខ្ញុំបានឈ្មោះអនារ៉ូខ្ញុំសូមអោនលំតនកាន់ជំរាបដល់មិត្តរួមខាងនិងអ្នកក្រុមនិងមិត្តរួមខាងទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកពន្យល់អំពីសត្វមង្គុយយើងបានដឹងហើយថាសត្វមង្គុយគឺជាសត្វមួយដែលមានស្ទើរនៅគ្រប់ទីកន្លែងហើយវាចូលចិត្តនៅលើដើមឈើនិងនៅលើដីហើយភាគច្រើនវាស៊ីសត្វល្អិតជាអាហារដែលយើងបានដឹងហើយថានៅសាលាយើងក៏មានមង្គុយផងដែរតែវាហាងទូទូទេអើយអើយមង្គុយវាអាចរស់នៅតាមព្រោះឈើកំពតព្រៃឬព្រោះនៅវាអាចរស់នៅក្បែរឲ្យគុំគល់ឈើកំពតព្រៃដើម្បីគេចពីសត្រូវមកឈ្នាននេះវាហើយអើយចំណីអាហាររបស់វានឹងគឺអើយសត្វអើយសត្វល្អិតមេភ្លៀងឬក៏ស្លឹកឈើជាដើមហ្នឹងអើយហើយសត្វមង្គុយគឺជាសត្វមួយដែលគឺជាសត្វមួយដែលមានការប្រុងប្រយ័ត្នខ្ពស់มันប្រថុយប្រឋានពោលគឺវានឹងមិនលោតចេញពីមេឃដែលវាកំពុងទុំនោះទេលុះត្រាតែវាឃើញច្បាស់ថាមានមេឃមួយទៀតទៅវាអាចទៅទុំអញ្ចឹងអាហ្នឹងមានន័យថាមង្គុយវាអត់មានភាពនេះទេវាក្នុងការប្រុងប្រយ័ត្នការពារក្នុងការធ្លាក់ពីលើមេឈើអីឧទាហរណ៍វានៅលើមេឈើមួយនៅលើហ្នឹងហើយតែពេលហើយបើវាអត់ស្ទាន់ឃើញច្បាស់វាអត់ហ៊ានលោតទេលុះត្រាតែវាឃើញមេឈើនឹងច្បាស់ទៅវាអាចឲ្យលោតទៅមេឈើនោះមួយទៀតអើយឥឡូវនេះយើងមកដឹងអំពីការរកចំណីរបស់បង្គួយយើងដឹងថាការរកចំណីរបស់បង្គួយភ្នាក់ច្រើនវាចេញរកស៊ីនៅពេលថ្ងៃហើយវាចូលចិត្តរស់នៅលើដើមឈើនិងលើដីដើម្បីឧទាហរណ៍វានៅរស់លើដីចឹងវាស៊ីសត្វល្អិតដែលដូចជាសត្វល្អិតដែលវាលើដីដូចជាតង្កូវអីក៏នេះជាដើមហ្នឹងហើយបើនៅលើដើមឈើវិញមានដូចជាសត្វល្អិតមកទុំលើមេឈើឬក៏ស្លឹកវាហើយអើយវាអាចទៅចាប់ស៊ីបានហើយឥឡូវនេះយើងមកដឹងអំពីការបដូរពណ៌របស់សត្វមង្គុយទាំងអស់គ្នាយើងដឹងថាមង្គុយបដូរពណ៌យើងឃើញវាជាញឹកញាប់នៅតាមស្រុកស្រែចំការឬសួនច្បារយើងផ្សេងផ្សេងក៏ដូចជានៅតាមទីធ្លាបរិស្ថានសាលាយើងផងដែរហើយពណ៌របស់វាអាចប្រែពណ៌ពីពណ៌ត្នោតរាងក្រហមមកពណ៌លឿងហើយនៅរដូវបន្តពូជសត្វឆ្មូលប្រែទៅជាក្រហមនិងខ្មៅអើយសត្វឆ្មូលអាចប្រែទៅជាក្រហមនិងខ្មៅហើយសត្វបង្គួយបដូរពណ៌មានសេបន្លាខ្លីៗនៅលើក្បាលវាអញ្ចឹងយើងដឹងហើយថានៅលើក្បាលសត្វបង្គួយមានអាស្អីគេស្រួយស្រួយនោះអាហ្នឹងគេហៅសេវាហើយអើយហើយអើយនៅលើក្បាលវាមានសេដូចនៅលើក្បាលវានោះខ្លីខ្លីហើយអើយនឹងមានបន្លាតូចតូចនៅលើរន្ធត្រជៀករបស់វាត្រជៀកវាវាមានដូចក្បាលអញ្ចឹងត្រជៀកវាមានដូចខាងស្នាមអុចអុចបន្លាបន្លានោះសងខាងជាតិហើយទៅពេលហើយអើយចំណែកឯនៅលើរន្ធត្រជៀកនោះមានបន្លាតូចតូចហើយនឹងគ្មានស្នាមសម្រាប់បត់ទេហើយសត្វបង្គួយឈ្មោលភាគច្រើនមានផ្ពាល់វាធំផ្ពាល់វាធំខុសពីធម្មតាអញ្ចឹងមានន័យថាឧទាហរណ៍បង្គួយរស់នៅនេះយើងអត់ដឹងថាបង្គួយណាបង្គួយញីឬក៏បង្គួយឈ្មោលទេតែយើងអាចចំណាំបានថាបង្គួយណាដែលមានផ្ពាល់ធំវាគឺជាបង្គួយឈ្មោលហើយវាអាចបដូរពណ៌ទៅនឹងមជ្ឈដ្ឋានដែលវារស់នៅពោលគឺវាបន្សាំខ្លួនទៅនឹងមជ្ឈដ្ឋានដែលវារស់នៅនឹងអាកាសធាតុបើវាអត់បដូរពណ៌ទេវាអាចនឹងទទួលរងនឹងការស្លាប់ឬក៏មានជំងឺជាដើមឥឡូវនេះយើងមកដឹងអំពីការ
អើយការបន្តពួយអឹសគឺត្រូវការបន្តពួយរបស់សត្វបង្គួយយើងនឹងហៅថាសត្វបង្គួយនៅពេលដែលវាបន្តពួយហើយវានឹងទទួលបានពងវានឹងទទួលបានពងហើយភាគច្រើនពងរបស់វាគឺវាពងនៅក្នុងរោងដីហើយរយៈហើយរយៈពេលភ្ញាស់នៃពងរបស់វានឹងគឺចាប់ពីរយៈពេល60ថ្ងៃដល់75ថ្ងៃហើយដែលនៅពេលដែលកូនបង្គួយញាស់នៅពេលដែលកូនបង្គួយបានញាស់វាមានឯករាជ្យភាពពីកំណើតពលគឺវារស់នៅដោយខ្លួនឯងវាមិនចាំបាច់ឲ្យមេបាមកវាមិនចាំបាច់ឲ្យមេបាមកអើយរកចំណែកវាទេគឺគ្រាន់តែនៅពេលដែលនៅពេលដែលវាកើតភ្លាមវាអាចអើយវាអាចមេវាឬក៏អពុំវាអាចមេបាវាអាចពំយកចំណីឬក៏ឬក៏សត្វល្អិតមកបញ្ចុកវាឬក៏អើយឲ្យវាស៊ីហើយអើយនៅពេលដែលវានៅពេលដែលវាពេញវ័យហើយវាអត់ចាំបាច់ពឹងលើឪពុកម្ដាយវាទៀតទេវាដើររកស៊ីដោយខ្លួនឯងហ្មងពូគឺវាឯករាជ្យហ្មងណាដូចជាវាមានសិទ្ធិសេរីភាពក្នុងការដើរតណាតណីចឹងណាហើយអើយបង្គួយពេញវ័យនៅអាយុប្រហែល3ទៅ4ឆ្នាំហើយឥឡូវនេះយើងមកដឹងអំពីអើយបង្គួយយើងមកដឹងអំពីអើយអើយយើងដឹងអំពីអើយការអើយរោគចំណីរបស់បង្គួយនៅអើយមេរៀនអើយនៅអើយឡើងកនៅលើខ្វិចយើងបានដឹងថាយើងរៀនមេរៀនអើយទ្រឹស្ដីលោកដាវិនបានបង្ហាញយ៉ាងច្បាស់ថាបង្គួយនៅលើខ្វិចនិងបង្គួយនៅលើកោះមានលក្ខណៈខុសគ្នាត្រង់ក្រញ៉ាំជើងដែលត្រង់ក្រញ៉ាំជើងវិញហ្នឹងខុសគ្នាដោយសារការបន្សាំទៅនឹងមជ្ឈដ្ឋានដែលវារស់នៅនឹងកតារបបចំណីអាហារអញ្ចឹងមានន័យថាបង្គួយដែលនៅលើខ្វិចបង្គួយដែលនៅលើខ្វិចយើងឃើញថាដូចជានៅលើដីលាតអញ្ចឹងបង្គួយហ្នឹងវាមានកញ្ញាំជើងវាទូចទូចទេតែអើយដើម្បីចាប់យកសត្វល្អិតឬក៏តោងលើមេឈើងាយស្រួលក្នុងការអើយវាឡើងលើដើមឈើតែខុសអីមិនខុសអីសិតខុសពីបង្គួយនៅប្រជុំកោះកាឡាបាកូសបង្គួយនៅប្រជុំកោះកាឡាបាកូសគឺកញ្ញាំជើងវាធំវាងាយស្រួលក្នុងការតោងថ្មព្រោះអីយើងដឹងហើយថានៅទ្វីបវាពោពេញទៅដោយថ្មវាអត់សូវមានដើមឈើទេហើយទ្វីបហ្នឹងភាគច្រើនវានៅក្បែរសមុទ្រអញ្ចឹងកាលណាមានសមុទ្រវាមានថ្មដុំធំធំអញ្ចឹងបង្គួយដើម្បីបន្សាំទៅនឹងមជ្ឈដ្ឋានទៅវាធ្វើឲ្យកញ្ញាំជើងវាហ្នឹងធំដើម្បីងាយស្រួលតោងថ្មចង់អើយស្វែងរកចំណីដូចជាចំណែករបស់វាដូចជាផ្កាថ្មឬក៏ស្រាយជាដើមអីហ្នឹងហើយអើយឥឡូវនេះយើងមកដឹងអំពីបង្គួយធំធំដែលមាននៅលើពិភពលោកទាំង7របស់យើងតែខ្ញុំអត់ដឹងថាអានអង់គ្លេសត្រូវអីក៏ខុសហេព្រោះអីវាសុទ្ធតែជាភាសាអង់គ្លេសវាអត់មានភាសាខ្មែរស្ដាប់បង្គួយហ៎ឥឡូវនេះយើងដល់បង្គួយទី1គឺបង្គួយកូម៉ាដូ Dragon បង្គួយនេះប្រភេទនេះអាចលូតលាស់ពីប្រវែង3ម៉ែត្រវាអាចមានលូតលាស់ពីប្រវែង3ម៉ែត្រហើយភាគច្រើនវានៅបណ្ដាកោះមួយចំនួនដែលនៅក្នុងប្រទេសឥណ្ឌូនេស៊ីអញ្ចឹងមានន័យថាបង្គួយមានប្រវែង3ម៉ែត្រអញ្ចឹងវានៅលើកោះទៀតអញ្ចឹងកាលណាកោះវាមានថ្មទៀតអញ្ចឹងវាអាចលូតលាស់ទៅធំហើយអីកាលណាវានៅលើកោះអញ្ចឹងយើងអាចសន្និដ្ឋានបានថាវាខុសនៅលើទ្វីបអញ្ចឹងបង្គួយនៅនោះវាហាងធំជាងអញ្ចឹងវាអាចលូតលាស់ប្រវែងរហូតដល់3ម៉ែត្រទៅអញ្ចឹងវាធំមែនតើហ្មងឥឡូវនេះយើងមកដល់បង្គួយទី2គឺបង្គួយ
Security Go Goena អាចលុតលាស់រហូតដល់ចិត្តប្រវែង 2.5 ម៉ែត្រហើយភាគច្រើនវាជួបប្រទេសនៅខាងភាគខាងត្បូងខាងលិចប្រទេសអូស្ត្រាលីនិងស្វីសឡែននៃទឹកដីភាគខាងជើងអញ្ចឹងវាមានអឺប្រវែងផ្លេជាងអាប់គួយនៅលើកោះនោះបន្តិចគឺខុសខាងត្បូងកោះ New Guinea អញ្ចឹងបង្គួយនៅលើកោះទៀតអញ្ចឹងគេថាអឺបង្គួយក្រខោដៃអឺ monitor ហ្នឹងអឺមានប្រវែង 2.4 ម៉ែត្រអញ្ចឹងបង្គួយហ្នឹងវាអាចមានលក្ខណៈដូចទៅនឹងស្រៀងសัตว์កពើស្រៀងទៅនឹងសัตว์កពើអញ្ចឹងដែលស្គាល់សัตว์កពើអត់កពើវាមានចកោមហើយតែបង្គួយនោះក៏វាមានចកោមដែរតែវាមានទូទូចទេតែបើកពើវាមានធំហើយអើយចូលមកដល់ទី4គឺបង្គួយ AC Water Monitor វាអាចលូតលាស់ប្រវែងពី 1.5 ម៉ែត្រទៅ 2.5 ម៉ែត្រទេហើយអើយវាត្រូវបានប្រទេសឃើញនៅភាគខាងជើងប្រទេសឥណ្ឌាស្រីលង្កាឧបទ្វីបម៉ាឡេនិងកូឥណ្ឌូនេស៊ីអញ្ចឹងនៅកូឥណ្ឌូនេស៊ីទៀតហើយនៅកូឥណ្ឌូនេស៊ីនេះអញ្ចឹងមានន័យថានៅកូឥណ្ឌូនេស៊ីហ្នឹងវាពោពេញទៅដោយសត្វគួយខាងជាច្រើនប្រអីមកគួយណាក៏ភាគច្រើនយើងឃើញនៅមានប្រទេសនៅក្នុងប្រទេសឥណ្ឌូនេស៊ីហ្នឹងដែរទី5គឺយើងចូលដល់បង្គួយ Rock Monitor វាមានប្រវែងមធ្យមពី 0.8 ម៉ែត្រទៅ 1.5 ម៉ែត្រហើយភាគច្រើនវានៅមាននៅភាគខាងត្បូងនិងភាគកណ្ដាលទ្វីបអាហ្វ្រិកហើយទី6បង្គួយ Giant Eagle សត្វឈ្មោលនៃបង្គួយប្រភេទនេះអើយវាអាចលូតលាស់ពីប្រវែង 1.5 ម៉ែត្រទៅ 1.3 ម៉ែត្រទេអញ្ចឹងវាយ៉ាងខ្លីជាងអាបង្គួយមុនអញ្ចឹងវាត្រូវបានរកឃើញនៅព្រៃត្រូពិចអាមេរិកកណ្ដាលនិងអាមេរិកខាងត្បូងហើយយើងចូលដល់ចំណុចអើយបង្គួយទី7គឺជាបង្គួយ Gila Monster បង្គួយនេះអាចលូតលាស់មានប្រវែងជាង 0.5 ម៉ែត្រហើយភាគច្រើនវាបង្ហាញខ្លួននៅប្រទេសមិចស៊ីកនិងតំបន់នីតដេសហរ៉តអាមេរិកអញ្ចឹងយើងអាចទេញមកជារួមបានថាអើយតំបន់អាហ្វ្រិកនិងតំបន់អើយតំបន់អាហ្វ្រិកនិងតំបន់នឹងប្រទេសម៉ាឡេស៊ីវាពោពេញអើយវាសម្បូរដោយសត្វបង្គួយតែខណ្ឌវាហាងឆើតជាងនៅតំបន់ផ្សេងផ្សេងហើយអានៅតំបន់ហ្នឹងក៏វាមានសត្វបង្គួយធំធំដែរអញ្ចឹងការពន្យល់របស់ខ្ញុំទៅអស់ហើយអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានស្ដាប់និងអរគុណដល់អ្នកគ្រូដែលបានអើយព្យាយាមស្ដាប់ខ្ញុំបានពន្យល់